ម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានតម្រូវការចង់បានប្រភេទរតេះប្រហិតឈៀនបុកឡងមីឆាបាយឆាម្ហូបកំងឆាក្តៅគ្រប់មុខពុកម៉ែបងប្អូនអាចធ្វើការកំងមកកាន់ផេកនាងខ្ញុំបានធានាគុណភាពនិងទំនុកចិត្តជូនពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងសម្រាប់ខ្នាតនេះគឺខ្នាតធំបងប្អូនខ្នាតបដោយ1ម៉ែត្រ9ដែលអតិជនមកនាងខ្ញុំគាត់នៅតាមបណ្ដាខេត្តគាត់បានធ្វើការកំងខ្នាតនេះគឺលក់បានច្រើនមុខមែនទែនប្រភេទដៃក្រាស់មាំស្អាតមែនទែនគាត់ប្រើជាប្រភេទក្បាលចក្រានឆា2ខាងក្រៅមួយខាងក្នុងមួយមានទូសម្រាប់ដាក់ប្រហិតមានទូសម្រាប់ដាក់សាច់ដាក់បន្លែជូនគាត់មកស្អាតតែម្ដងមានដៃសម្រាប់បំពាក់ម៉ូតូជូនគាត់មួយឈុតផងដែរដោយសារគាត់នៅតាមបណ្ដាខេត្តអញ្ចឹងគាត់បានឡើងមកចាប់ម៉ូតូផ្ទាល់ទេយើងរៀបចំដាក់ឡានជូនគាត់យកទៅផ្ញើជូនគាត់បងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលចង់បានរតែមានគុណភាពល្អប្រើប្រាស់បានយូរឆ្នាំពុកម៉ែបងប្អូនអាចធ្វើការកម្ងមកកាន់ផេកនាងខ្ញុំបានអាចផ្ញើបាន25ខេត្តក្រុងបងប្អូនសម្រាប់ព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចឆាតចូលទៅក្នុងផេកឬទំនាក់ទំនងបានតាមលេខទូរស័ព្ទ3ខ្សែដែលនាងខ្ញុំដាក់នៅខាងលើវីដេអូផងដែរសម្រាប់ទីតាំងរបស់នាងខ្ញុំនៅភ្នំពេញ location នាងខ្ញុំដាក់ខាងលើវីដេអូដូចគ្នាដើម្បីទទួលបានតម្លៃពិសេសព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចឆាតចូលទៅក្នុង Telegram ឬផេកបានសម្រាប់ Telegram 0962996969អរគុណ